សួស្តីបងបងនេះទូបងខ្ញុំរៀបហើយចឹងខ្ញុំបើកតេស្តឲ្យបងបាទអញ្ចឹងយើងបើកទៅគឺ inverter នេះគឺចាប់ផ្ដើមធ្វើការហើយនេះ motor របស់យើង motor ហើយអញ្ចឹងខ្ញុំចាប់ផ្ដើម start អញ្ចឹងពេលដែលយើងបើកភ្លើងមកគឺ power ខាងលើ3នេះគឺវាភ្លឺហើយបញ្ជាក់ថា phase ទី1ទី2ទី3ហើយចំណែកប៊ូតុងនេះគឺប៊ូតុង start ពេលដែលយើងចាប់ផ្ដើមstart នេះទៅវាភ្លឺអំពូលហ្នឹងហើយនេះគឺ emergency ពេលដែលមានអាសន្នអីយើងអាចចុចនឹងត្រៀបបានអញ្ចឹងពេលដែលខ្ញុំ start inverter ខាងក្នុងវាធ្វើការហើយនឹង motor នេះក៏វាដើរដែរអញ្ចឹងយើងចាប់ផ្ដើម start បាទពេលដែល start ភ្លើងនេះវាភ្លឺ motor នេះក៏ដំណើរការដែរអញ្ចឹងវាវិលយឺតដោយសារតែយើងសេរីល្បឿនវាតិចដែរអញ្ចឹងយើងចាប់ផ្ដើមសេរីវាមកសេរីវារៀងខ្លាំងតិចបាទអញ្ចឹង motor ហ្នឹងក៏វាលឿនតាមនឹងដែរណាហ្នឹងហើយហើយអាចបិទបើកនេះបានបើយើងចង់ឈប់វាហើយឡើយនេះ emergency អញ្ចឹងយើងអាច stop emergency ទៅបាទអញ្ចឹងភ្លើងសញ្ញានេះក៏វានៅដែរដោយសារវាគ្រាន់តែឈប់វាគ្រាន់តែឈប់អញ្ចឹងប៉ុណ្ណឹងហើយចំណែកកន្លែងនេះគឺជាប់ខ្សែណាជាប់ខ្សែបងអាចដាក់តាមហ្នឹងទៅនេះខ្ញុំដូចខ្ញុំដាក់ម៉ូទ័រអញ្ចឹងនឹងមិនតែប៉ុណ្ណឹងទេ។